ស្តីបងប្អូនទាំងអស់គ្នាបាទថ្ងៃនេះខ្ញុំមកដល់អឺផ្លូវ60ម៉ែត្របងប្អូនផ្លូវ60ម៉ែត្រអាផ្លូវនៅជាប់ Aeon 3ហ្នឹងបង Aeon 3ថ្មីហ្នឹងបងប្អូនបាទឥឡូវនេះយើងកំពុងតែចាក់ទៅផ្លូវចកាដូងវិញគេហៅផ្លូវ217បងប្អូនផ្លូវ217បងប្អូនស្មោះនេះយើងកំពុងតែបំពេញការងាររៀងរៀងខ្លួនបងប្អូនបាទហើយខ្ញុំក៏បំពេញការងារដែរការងារខ្ញុំគឺនៅក្នុងឡានបងប្អូនអញ្ចឹងយើងតនេះក៏យើងជិះថតចែកជូនបងប្អូនទស្សនាទាំងអស់គ្នាបងប្អូនបាទផ្លូវនេះធំបងប្អូនអើយផ្លូវធំហ៎ជិះឡាន5បងប្អូនជិះឡាន5ផ្លូវនេះហើយនៅអមខាងសងខាងផ្លូវនេះមានបឹងមានព្រែកអីហ្នឹងបងប្អូនបាទសម្រាប់បងប្អូនយើងក៏ពិសាទអញ្ចឹងទៅម្ល៉េះខ្លះក៏ដាំតកូនដាំអីពេញហ្នឹងមើលទៅតំណងបងប្អូនបាទស្អាតណាស់ផ្លូវនេះតោះហ្មងចាក់កស៊ូដ៏ស្អាតអរគុណបងប្អូនអរគ្នាបាទសម្រាប់ការតាមដានទស្សនាវីដេអូនេះតាមដើម។